នោះទ្រទូតសិង្ហជនរវាងចិននិងសហរដ្ឋអាមេរិកតាមរយៈជំនួបរវាងលោកបៃដិននិងលោកស៊ីកាលពីថ្ងៃច័ន្ទកន្លងទៅនេះទាំងចិននិងសហរដ្ឋអាមេរិកសុទ្ធសឹងតែបានបង្ហាញពីការផ្ដាច់ញាចិត្តរបស់ខ្លួននៅក្នុងការទាញដំណាក់ទំនងប្រទេសទាំងពីរត្រឡប់មករោគផ្លូវត្រូវឡើងវិញកាន់តែពឿស្ដានឹងមានការជួបបន្តថែមពីលោកចិនសេរីមអ្នកតាមດ້ານព្រឹត្តិការណ៍អន្តរជាតិរបស់ទ្រទូតព័រមៀន BTV លោកសេរីមតាផ្លូវត្រូវដែល meida ទទួលទាំងពីរបានបង្ហាញពីការផ្ដាច់ញាចិត្តគឺសម្ដៅទៅលើកិច្ចសហប្រតិបត្តិការបែ បាទអើចម្ពោះផ្លូវត្រូវដែលលោកស៊ីជីនពីងប្រធានទេពបដីរបស់ប្រទេសចិននិងលោកโจបៃដិនប្រធានទេពបដីរបស់សហរដ្ឋអាមេរិកបានលើងឡើងនិងត្រូវរើគ្នាតាមនឹងវិលត្រឡប់តរើផ្លូវត្រូវវិញនោះគឺមានច្រើនប្រភេទណាមានច្រើនចំណុចសំខាន់ណាប៉ុន្តែក្នុងនោះគឺមានផ្នែកឯកទេសវិទ្យកម្មមានផ្នែកតំណែងដំណើរការទូត ហើយនឹងមានខាងអិទ្ធិពលខាងយោធាគេហៅថាវិស័យការពាជាតិពីព្រោះលោកជូបៃដិនបានលើកឡើងនៅក្នុងចំណុចជាមួយលោកស៊ីជីនពីងការពីយុបថ្ងៃច័ន្ទកន្លងទៅហ្នឹងថាសហរដ្ឋអាមេរិកការពីការពីចំពោះភាពយុទ្ធធម៌ក្នុងការប្រកួតប្រជែងអាជីវកម្មនានានៅលើពិភពលោកជាពិសេសនៅលើតំបន់សហរដ្ឋអាមេរិកតែម្ដង ដោយលោកចូបៃដិនបានបញ្ជាក់ថាក្រុមហ៊ុនចិនមួយចំនួនហ្នឹងគឺដូចជាក្រុមហ៊ុនបច្ចេកវិទ្យារបស់ប្រទេសចិន Huawei ជាដើមហ្នឹងតែតែធ្វើអាជីវកម្មដោយមិនយុត្តិធម៌ការប្រគួតប្រជែងដោយមិនយុត្តិធម៌អញ្ចឹងជាជំហរគឺសហរដ្ឋអាមេរិកត្រូវតែការពារយុត្តិធម៌ក្នុងការប្រគួតប្រជែងក្នុងជំនួយចំណែកលោកស៊ីជីនពីងប្រធាននាយកប្រដ័យរបស់ប្រទេសចិនក៏លើកពីចំណុចនឹងដែរ ដោយលោកស៊ីជិនពីងឆ្លើយតបទៅលោកជូបៃដិនថាសហរដ្ឋអាមេរិកនឹងចាប់តាំងពីកាលៈទួសវ័តមុនរហូតមកដល់ពេលនេះហាក់ដោយជាសហរដ្ឋអាមេរិកនឹងយកលេះយកលេះអំពីយុតិធធយកលេះអំពីសិទ្ធិមនុស្សហើយនឹងយកលេះអំពីប្រជាធិបតេយ្យនឹងទៅដាក់សម្ពីតសង្កត់សង្កិនទៅលើខាងក្រមហ៊ុនរបស់ប្រទេសចិនជាពិសេសសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនយៈរបស់ប្រទេសចិន Huawei ម្ដងហើយម្ដងទៀត ដោយសម្អាងទៅលើហេតុផលសន្តិសុខក្នុងគោលការណ៍សិទ្ធិមនុស្សឯងហ្នឹងអញ្ចឹងហេតុផលសន្តិសុខរបស់សហរដ្ឋអាមេរិកហ្នឹងគឺធ្វើឲ្យប៉ះពាល់ទៅដល់ក្រមហ៊ុនរបស់ប្រទេសចិនអញ្ចឹងនេះជាចំណុចដែលដែលដែលប្រទេសទាំងពីរហ្នឹងខកគ្នាការរយៈការកន្លងមកហើយចំពោះការយកលេះសិទ្ធិមនុស្សជាដើមដែលលោកចូលបៃដិនក៏លើកឡើងដែរ ថាប្រធានាធិការខាងប្រទេសចិននឹងគឺសង្កត់សង្កិនសិទ្ធិមនុស្សទៅលើជនជាតិភាតិចអ៊ុយគွာនៅខេត្តស៊ិនទៀងបដិសិទ្ធសារិភាពផ្កាធ្វើប៉ាតកម្មដោយប្រជាទៅបតៃនៅទីក្រុងហុងកុងជាដើមនឹងក៏លោកស៊ីជីនពីងឆ្លើយទៅវិញដែរឆ្លើយថា សារព័ត៌មានអាមេរិកនឹងយកលិខិតចោលពេកអំពីសិទ្ធិមនុស្សអំពីវិជាតប្រទេសបតៃនឹងដែលប្រទេសមួយចំនួននឹងក៏ត្រូវរងគ្រោះដោយសារតែលិខិតប្រជាធិបតេយ្យនឹងសិទ្ធិមនុស្សរបស់สหរដ្ឋអាមេរិកដែរដោយជាការពីឆ្នាំ2011កន្លងទៅខាងสหរដ្ឋអាមេរិកនឹងសម្ព័ន្ធមិត្តនឹងបានធ្វើអន្តរាគមន៍យោធាចូលទៅវាយប្រហារប្រទេសលីប៊ីរហូតដល់ អឺធ្វើឲ្យប្រធាននាយតប្រដីរបស់ប្រទេសលីប៊ីមូអាម៉ាការ៉ាហ្វីបានបាត់បង់ជីវិតទៅហើយមិនមានអ្នកណាទទួលខុសត្រូវទៀតរហូតដល់ពេលបច្ចុប្បន្នដែលធ្វើឲ្យប្រទេសលីប៊ីคล้ายទៅជាប្រទេសបែកបាក់ទៅជា3ផ្នែក ខាងរដ្ឋាភិបាលលើបន្ទប់ដោយប្រទេសលោកខាងលិចនឹងសហរដ្ឋអាមេរិកនឹងមួយទៅផ្នែកអតីតខាងយោធានឹងមួយទៅហើយមួយផ្នែកទៀតនោះគឺខាងក្រមជ្រុលនយមគឺមានដំណែងជាមួយនឹងក្រមពលរដ្ឋករដែលចាប់តាំងពីឆ្នាំ2011រហូតមកដល់ពេលនេះប្រទេសលីប៊ីបានធ្លាក់ចូលទៅក្នុងភ្លើងសង្គ្រាមមិនទាន់ចប់ដោយសារតែអន្តរាគមន៍យោធា ក្រមលេះថាគោរពសិទ្ធិមនុស្សនឹងដោយចោតប្រកានអតីតប្រធាននាយករដ្ឋមន្ត្រីរបស់ប្រទេសលីប៊ីមូអាម៉ា카រ افي ថារំលោភបំពានទៅលើសិទ្ធិមនុស្សប៉ុន្តែក្រោយមកគឺសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តគឺជាអ្នករំលោភសិទ្ធិមនុស្សដោយទ្រញតម្លាក់ប្រទេសលីប៊ីឲ្យធ្លាក់ចូលទៅក្នុងសង្គ្រាមទីណារឿងរ៉ាវនឹងច្បាស់ប៉ុន្តែខ្ញុំលើកជាឧទាហរណ៍ត្រួសៗនឹង អឺដោយប្រមេដឹកនាំនៃប្រទេសទាំងពីរនឹងលើកឡើងពីក្តីកង្វល់របស់ខ្លួនរៀងៗខ្លួនហើយផ្លូវត្រូវដែលប្រទេសទាំងពីរនឹងដើរតទៅមុខទៀតនោះគឺបន្ធូរបន្ថយភាពតានតឹងនិងស្ដារទំនាក់ទំនងទ្វេភាគីឡើងវិញបាទជាមួយចំនួនរវាងលោកស៊ីនិងលោកបៃដិននេះតាបណ្ដាប្រទេសនៅក្នុងតំបន់ដូចជាអាស៊ីប៉ាស៊ីហ្វិកអេស៊ីដាមានទាំងសម្ព័ន្ធមិត្តនិងមិនសម្ព័ន្ធមិត្តឲរវាងប្រទេសទាំងពីរមានបានបង្ហាញដល់ការយល់ឃើញយ៉ាងណាខ្លះទេបាទ បាទអឺចំពោះអ្នកនាំពាក្យกระทรวงការបរទេសរបស់ប្រទេសអូសាលីបានបង្ហាញនៅក្នុងខោសាតោ ចម្ពោះជំនួបរយៈពេល3ម៉ោងកន្លះរវាងលោកប្រធាននាយតប្រដ័យចិនស៊ីជីនពីងនិងប្រធាននាយតប្រដ័យរបស់សហរដ្ឋអាមេរិកโจបៃដិនដែលបានជួបគ្នាហើយមើលទៅហាក់ដូចជាមានភាពរលករលើននិងស៊ីសង្វាក់គ្នារដ្ឋតរភាពទូស្រាលនៃតំណែងតំណងប្រទេសទាំងពីរក្នុងនោះខាងសង្ហៈបរិយក៏បានលើកឡើងដែរអឺដោយជំរុញឲ្យសកម្មភាពនៃភាពតាមតាំងរវាងប្រទេសទាំងពីរនឹងមានការថយចុះនៅពេលខាងមុខ ដោយសារតែក្នុងរយៈពេលថ្មីៗចុងក្រោយនេះភាពតានតឹងនៃការប្រឈមមុខដាក់គ្នារវាងสหรัฐอเมริกาនិងប្រទេសចិនគឺមានភាពតានតឹងខ្លាំងមែនទែនដែលមានក្តីបារម្ភក្នុងការបះទង្គិចគ្នាដោយសារពីអាវុធនៅពេលខាងមុខពីព្រោះជំនួយដែលភាគីទាំងពីរលើកឡើងនោះគឺដោយសារតែខាងកោះតៃវ៉ាន់គឺជាទីលានមួយនៅឆអកដាលដោយสหรัฐอเมริกาព្យាយាម អឺបំពែកបំពន់ព្យាយាមពង្រឹងសមត្ថភាពសន្តិសុខរបស់កោះតៃវ៉ាន់តាមរយៈការលក់គ្រឿងសពាវត្ថុឲ្យកោះតៃវ៉ាន់រហូតដល់គេច្រឡំទៀតណោដល់ច្រឡំថាអឺសហរដ្ឋអាមេរិកនឹងកំពុងតែជំរុញឲ្យខាងកោះតៃវ៉ាន់នឹងបដាច់ខ្លួនចេញពីខាងប្រទេសចិនមកឲ្យទៅជារដ្ឋអឯករាជមួយ តាមពិតមានការបកស្រាយមកវិញហើយខាងសហរដ្ឋអាមេរិកក៏បកស្រាយដែរថាសហរដ្ឋអាមេរិកនឹងគ្រប់គ្រងឲ្យកោះតៃវ៉ាន់ផ្ដាច់ខ្លួនពីចិនទេហើយសហរដ្ឋអាមេរិកនឹងក៏គៀនចំហនឹងគ្រប់គ្រងឲ្យកោះតៃវ៉ាន់ប្រកាសឯករាជ្យដែរប៉ុន្តែគ្រាន់តែខាង សហរដ្ឋអាមេរិកនឹងមានចំហគ្រប់គ្រងទៅលើផ្នែកសន្តិសុខរបស់កោះតៃវ៉ាន់ឲ្យកោះតៃវ៉ាន់នឹងមានប្រព័ន្ធសន្តិសុខរឹងមាំដើម្បីការពារខ្លួនឯងប៉ុន្តែសហរដ្ឋអាមេរិកមិនគ្រប់គ្រងឲ្យតៃវ៉ាន់ប្រកាសឯករាជ្យឬក៏មិនគ្រប់គ្រងឲ្យតៃវ៉ាន់រៀបចំផ្ដាច់ខ្លួនចេញពីខាងប្រទេសចិនដែរហើយចំណែកខាងប្រទេសចិននឹងក៏ពង្រឹងខាងសមត្ថភាពយោធាទៅលើកោះតៃវ៉ាន់នេះតៃវ៉ាន់នឹងដូចខ្លាច ដោយដែលក្តីបារម្ភថាតៃវ៉ាន់នឹងផ្ដាច់ខ្លួនចេញពីចិនគណៈដែលនៅពេលនេះចិននៅតែចាត់ទុកតៃវ៉ាន់គឺជាដែនខេតរបស់ខ្លួននៅឡើយនឹងបាទបាទសូមអរគុណលោកស្រីមយើងបន្តតាមដានបន្តទៀតអំពីបញ្ហាចិននិងសហរដ្ឋអាមេរិកនេះអរគុណជំរាបលាបាទអរគុណបាទ